listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់បាទខ្ញុំបាទជុនច័ន្ទបុតក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់រាត្រីថ្ងៃ900ខែស្រាប់ឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃប្រហ័សទី30ខែសីហាគ្រិស្តសករាជ2013បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃលោកសំរៀងស៊ីអះអាងថាមហាបាតុកម្មទាមទារដោះស្រាយភាពមិនប្រក្រតីបោះឆ្នោតមិនមែនផ្ដួលរំលំរដ្ឋាភិបាលទេសកម្មភាពទិញលក់ប្រាក់រៀលនិងប្រាក់ដុល្លារអាមេរិកធ្លាក់ចុះដោយសារភាពមិនច្បាស់លាស់ខាងផ្នែកនយោបាយអង្គការឃ្លាំមើលពិភពលោក Global Witness ទាមទារឲ្យមានការស៊ើបអង្កេតករណីឃាតកម្មលោកហងសេរីឧត្តមជាថ្មីលោកហ៊ុនសែនទៅចូលរួមពិព័រណ៍អាស៊ានចិននៅដើមខែកញ្ញារួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុតស៊ូមជូនព័ត៌មានពិស្ដាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនៅថ្ងៃប្រហ័សនេះបដិសេធថាលោកមិនជាប់ពាក់ព័ន្ធនឹងចលនាអំណាចពលរដ្ឋខ្មែរដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនោះទេតាក់ទងទៅនឹងគម្រោងមហាបាតុកម្មវិញលោកបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនឹងធ្វើមហាបាតុកម្មអហិង្សាដើម្បីតវ៉ាឲ្យមានការដោះស្រាយភាពមិនប្រក្រតីនៃលទ្ធផលបោះឆ្នោតដោយតម្លាភាពមិនមែនដើម្បីផ្ដួលរំលំរដ្ឋាភិបាលនោះឡើយលោកលេងមនីមានសេចក្តីរាយការណ៍អំពីរឿងនេះពីភ្នំពេញប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីបញ្ជាក់ថាគម្រោងធ្វើមហាបាតុកម្មរបស់លោកមិនពាក់ព័ន្ធអ្វីជាមួយលោកស៊ុនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកទេការបដិសេធរបស់លោកសំរងស៊ីគឺធ្វើឡើងក្នុងសន្និសីទសារព័ត៌មានមួយនៅព្រឹកថ្ងៃទី29សីហាទាក់ទងទៅនឹងការចោទប្រកាន់ដោយសង្ស័យមួយថាលោកស៊ុនសេរីរដ្ឋានឹងចូលរួមក្នុងក្បួនមហាបាតុកម្មដែលគណៈបកសង្គ្រោះជាតិក្រុងធ្វើនៅថ្ងៃទី7ខែកញ្ញាខាងមុខនេះបើលោកស៊ុនសេរីរដ្ឋាគាត់ថាមកចូលរួមក្នុងបាតុកម្មយើងខ្ញុំសូមបញ្ជាឲ្យសន្តិសុខគណៈបកសង្គ្រោះជាតិបណ្ដេញចេញអត់មានទៅពាក់ព័ន្ធជាមួយបុគ្គលនឹងទេព្រោះយើងដឹងថាជំហររបស់គាត់គឺខុសស្រឡះផ្ទុយស្រឡះពីជំហរគណៈបកសង្គ្រោះជាតិដែលធ្វើអ្វីគឺឈរលើអហិង្សានិងសន្តិវិធី 100% នៃជាស្ថាប័ននេះគឺជាការបដិសេធម្ដងទៀតរបស់គណៈបកសង្គ្រោះជាតិបន្ទាប់ពីក្រសួងមហាផ្ទៃកាលពីថ្ងៃច័ន្ទទី26សីហាបានផ្ញើចេញគម្រោងឯកសារទាក់ទងនឹងសកម្មភាពរបស់មេដឹកនាំគណៈបកសង្គ្រោះជាតិពេលជួបជុំសំណេះសំណាលជាមួយពលរដ្ឋនិងសកម្មជនបកនៅតាមបណ្ដាខេត្តក្រុងរាជធានីមួយចំនួននិងអំពាវនាវឲ្យត្រៀមខ្លួនធ្វើមហាបាតុកម្មក្នុងគម្រោងឯកសាររបស់ក្រសួងមហាផ្ទៃនោះក៏មានដាក់បញ្ចូលឯកសារអំពាវនាវផ្សេងយកចេញពីបណ្ដាញ Facebook និងឯកសារលិខិតចំហរបស់លោកស៊ុនសេរីរដ្ឋាប្រធានចលនាអំណាចពលរដ្ឋខ្មែរដែលអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធចូលរួមជាមួយពលរដ្ឋធ្វើបាតុកម្មផងនៅខ្លឹមសារចំណុចទី2នៃលិខិតចំហរបស់លោកស៊ុនសេរីរដ្ឋាបានសរសេរអំពាវនាវដល់កងកម្លាំងប្រដាប់អាវុធឲ្យបំបែកចុងអាវុធសម្ដៅជនផ្ដាច់ការដែលលមោបសង្គ្រាមជាមេដឹកនាំឈ្មួញសង្គ្រាមនិងដែលចេះតែគំរាមធ្វើសង្គ្រាមវិនាសកម្មសម្រាប់ជាតិសាសន៍ខ្លួនឯងក្រសួងមហាផ្ទៃចាត់ទុកថាសកម្មភាពមេដឹកនាំបកសង្គ្រោះជាតិនិងឯកសារទាំងនោះថាជាការបំផុសឲ្យមានបាតុកម្មផ្ដួលរំលំរដ្ឋាភិបាលអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី29ខែសីហាបានបដិសេធទាំងស្រុងនិងមិនទទួលស្គាល់ឯកសារនោះទេដោយចាត់ទុកថាជាឯកសារคล้ายៗសម្បត្តិសម្គាល់គឺ3ចំណុចទី1គឺប្រើប្រាស់ឯកសាររបស់ស៊ុនសេរីរដ្ឋាដែលគាត់ធ្វើសេចក្តីថ្លែងការណ៍ផ្សេងៗហើយយើងអត់មានពាក់ព័ន្ធនឹងចលនារបស់ស៊ុនសេរីរដ្ឋាទេហើយឯកសារនេះគាត់ជាប់នៅក្នុងក្រមសបុតតែមួយចារអ្នកការទូតហើយចោទប្រកាន់យើងថាគ្រោងរៀបចំបាតុកម្មរលំរដ្ឋាភិបាលកុំបដិសេធទៅស្រុក
ទីពីរគឺមានលិខិតខ្លាយតែមិនដឹងចេញដោយបុគ្គលណាទេហើយគាត់ផ្ញើលិខិតខ្លាយនេះទៅអ្នកសាទូហើយនឹងស្ថាប័នព័ត៌មានហើយខ្ញុំសូមជម្រាបថាលិខិតទាំងពីរនេះគឺជាលិខិតខ្លាយលិខិតស្ដីអំពាវនាវបងប្អូនជនរួមជាតិជាទីគោរពក្នុងន័យនេះគឺថាគាត់អំពាវនាវឲ្យធ្វើបាតកម្មធ្វើបដិវត្តធ្វើអីរៃជាថាវិការហើយសូមចាក់ទងមកឈ្មោះណាលេខណាហើយអត់មានដាក់ថ្ងៃខែអត់មានចុះហត្ថលេខាអីរបស់គណៈបកអត់មានបាយត្រារបស់គណៈបកតែលើលិខិតនេះគាត់ចោលគណៈបកសង្គ្រោះជាតិចឹងលោកបញ្ជាក់បន្ថែមថាឯកសារផ្លូវការរបស់គណៈបកសង្គ្រោះជាតិគឺជាឯកសារដែលផ្សាយនៅក្នុង Facebook និងគេហទំព័ររបស់គណៈបករបស់ប្រធាននិងអនុប្រធានគណៈបកប៉ុណ្ណោះរីឯឯកសារคล้ายៗលោកក៏បានធ្វើលិខិតបដិសេធហើយដែរខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងជាទីមេត្រីលិខិតឆ្លើយតបរបស់លោកសួនសេរីរដ្ឋាមួយច្បាប់ដែលវិទ្យុអាស៊ីសេរីទើបទទួលបានសរសេរថាការថ្លែងរបស់លោកសំរងស៊ីដែលថាការធ្វើបាតកម្មថ្ងៃទី7កញ្ញាមិនមែនជាបាតកម្មផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនតែជាការតវ៉ាភាពមិនប្រក្រតីនៃលទ្ធផលបោះឆ្នោតដោយសន្តិវិធីគឺកើតឡើងបន្ទាប់ពីមានការគំរាមកំហែងពីក្រសួងមហាផ្ទៃរដ្ឋាភិបាលថានឹងចាប់លោកសំរងស៊ីកាត់ទោសបើហ៊ានដឹកនាំធ្វើមហាបាតកម្មផ្ដួលរំលំរដ្ឋាភិបាលបាទមានប្រតិកម្មតបទៅនឹងមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិនេះដែរអភិបាលរាជធានីភ្នំពេញលោកប៉ាសុជីតវង្សសម្ដែងការសោកស្ដាយចំពោះគណៈបកសង្គ្រោះជាតិដែលលោកអះអាងថាពុំយកចិត្តទុកដាក់អនុវត្តឲ្យបានម៉ឺងម៉ាត់នៅស្មារតីដែលបានឯកភាពជាមួយអាជ្ញាធរស្ដីពីការជួបជុំអ្នកគាំទ្រនៅទីលានប្រជាធិបតេយ្យកាលពីរសៀលថ្ងៃទី26ខែសីហាលោកថាការជួបជុំគ្នានោះមានពលរដ្ឋចូលរួមពីបណ្ដាខេត្តនានានិងមានចំនួនច្រើនលើសពីការកំណត់លិខិតលោកប៉ាសុជីតវង្សផ្សាយនៅថ្ងៃប្រហ័សអះអាងថាគណៈបកសង្គ្រោះជាតិមានលទ្ធភាពបង្កើតព្រឹត្តិការណ៍ជួបជុំសមាជិកគាំទ្រប៉ុន្តែគ្មានលទ្ធភាពគ្រប់គ្រងនិងកម្រិតចំនួនអ្នកចូលរួមបានឡើយក៏ប៉ុន្តែមន្ត្រីគណៈបកសង្គ្រោះជាតិអះអាងថាការលើកស្ទួយលទ្ធិប្រជាធិបតេយ្យមិនកម្រិតការចូលរួមរបស់ពលរដ្ឋនោះទេអ្នកនាងទៀបសូរាវីមានសេចក្តីរាយការណ៍អំពីរឿងនេះថ្នាក់ដឹកនាំសាលារាជធានីភ្នំពេញក្រើនរំលឹកប្រធានគណៈបកសង្គ្រោះជាតិឲ្យគ្រប់គ្រងនិងទទួលខុសត្រូវខ្ពស់ព្រមទាំងអនុវត្តតាមការព្រមព្រៀងគ្នានឹងតាមច្បាប់ស្តីពីការធ្វើបាតកម្មដោយសន្តិវិធីប្រសិនបើមានការជួបជុំសម្ដែងមតិណាមួយជាមួយអ្នកគាំទ្រក្នុងលិខិតមួយផ្ញើទៅប្រធានគណៈបកសង្គ្រោះជាតិនៅថ្ងៃទី29ខែសីហាលោកប៉ាសុជីតវង្សអភិបាលរាជធានីភ្នំពេញសម្ដែងការសោកស្ដាយដែលគណៈបកសង្គ្រោះជាតិមិនបានគោរពតាមការព្រមព្រៀងគ្នាចំពោះការរៀបចំពិធីសំណេះសំណាលជាមួយអ្នកគាំទ្រនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី26ខែសីហាក្រសួងមហាផ្ទៃនិងសាលារាជធានីភ្នំពេញតម្រូវឲ្យគណៈបកសង្គ្រោះជាតិព្រមព្រៀងគោរពនៅលក្ខខណ្ឌមួយចំនួនជាថ្នូវអនុញ្ញាតឲ្យមានការជួបជុំក្នុងលក្ខខណ្ឌហាមមិនឲ្យមានអ្នកចូលរួមមកពីតាមបណ្ដាខេត្តនានាមិនអនុញ្ញាតឲ្យដង្ហែជាក្បួននិងមានអ្នកចូលរួមប្រមាណត្រឹម 5,000 នាក់ប៉ុន្តែជាក់ស្ដែងសាលារាជធានីភ្នំពេញបានកត់សម្គាល់ឃើញថាពេលជួបជុំនោះមានពលរដ្ឋតាមបណ្ដាខេត្តនានាចូលរួមនិងមានចំនួនកើនលើសពីការកំណត់រហូតដល់ជិត 20,000 នាក់លោកប៉ាសុជីតវង្សសរសេរក្នុងលិខិតរបស់ខ្លួនថាគណៈបកសង្គ្រោះជាតិមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបង្កើតព្រឹត្តិការណ៍ជួបជុំសមាជិកគាំទ្រប៉ុន្តែពុំមានលទ្ធភាពគ្រប់គ្រងនិងកម្រិតចំនួនអ្នកចូលរួមបានឡើយដែលនាំឲ្យមានក្តីបារម្ភដល់ពលរដ្ឋអំពីស្ថានភាពអាក្រក់កើតឡើងក្នុងពេលជួបជុំលើកក្រោយទៀតនិងឈានទៅប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមយ៉ាងធ្ងន់អភិបាលរាជធានីភ្នំពេញដែលទើបឡើងថ្មីរូបនេះបានស្នើសុំឲ្យលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិត្រូវពិនិត្យឡើងវិញរាល់ចំណាត់ការរបស់ខ្លួនឲ្យច្បាស់និងត្រូវទទួលខុសត្រូវខ្ពស់ឲ្យការជួបជុំសម្ដែងមតិនៅលើក្រោយអនុវត្តតាមច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីនិងគោលការណ៍រក្សាសណ្ដាប់ធ្នាប់សាធារណៈជុំវិញបញ្ហានេះអគ្គនាយកទំនាក់ទំនងសាធារណៈនៃគណៈបក្សសង្គ្រោះជាតិលោកស្រីមួលសុហួរបញ្ជាក់ថាអភិបាលរាជធានីភ្នំពេញគប្បីសរសើរនឹងគោលដៅដែលគណៈបក្សសង្គ្រោះជាតិបានយកទីលានសាធារណៈទៅលើកស្ទួយលទ្ធិប្រជាធិបតេយ្យដើម្បីប្រើសម្រាប់ការបញ្ចេញមតិតាមបែបប្រជាធិបតេយ្យដោយសន្តិវិធីអហិង្សានិងមានការចូលរួមពីពលរដ្ឋយ៉ាងកក្រឹកកក្រែងរហូតដល់ពេលនេះដែលមានអ
សន្តិសុខមានអធិភាពមានការជួបមុខច្បងនៅពេលណាទេត្រូវទៅវិញគឺជាទួលនីតិរបស់រដ្ឋអំណាចនៅក្នុងការផ្ដល់នៅសុវត្ថិភាពគ្រប់ហើយធានាសុវត្ថិភាពជូនប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលដែលឃ្លាំមើលបញ្ហាសិទ្ធិមនុស្សយល់ឃើញថាលិខិតក្រើនរំលឹករបស់សាលារាជធានីភ្នំពេញទៅគណៈបកសង្គ្រោះជាតិអាចជាសារមួយគម្រាមទុកមុនខណៈដែលគណៈបកប្រឆាំងក្រុងធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យនៅថ្ងៃទី7ខែកញ្ញាខាងមុខដោយរំពឹងថានឹងមានពលរដ្ឋប្រមាណជាង 20,000 នាក់ចូលរួមក្នុងបាតកម្មនៅថ្ងៃដំបូងដើម្បីទាមទារឲ្យបង្កើតគណៈកម្មការឯករាជ្យស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតនាងខ្ញុំទេពសារាវីវិទ្យុអស៊ីសេរីភ្នំពេញលោកនាងអ្នកស្ដាប់ជាទីមេត្រីគណៈបកសង្គ្រោះជាតិអាចនឹងបោះបង់ចោលគម្រោងធ្វើមហាបាតកម្មអហិង្សានៅថ្ងៃទី7ខែកញ្ញាខាងមុខប្រសិនបើបកប្រជាជនកម្ពុជាយល់ព្រមបន្តរកដំណោះស្រាយក្នុងការពិភាក្សាលើលទ្ធផលបោះឆ្នោតតាក់ទងទៅនឹងបញ្ហានេះគណៈបកប្រជាជនកម្ពុជាបានបន្ទន់អេរយាប័តរបស់ខ្លួនចង់ឲ្យមានការបន្តការចរចាជាមួយគណៈបកសង្គ្រោះជាតិជាបន្តទៀតនៅថ្ងៃទី29ខែសីហានេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតបាទលោកនាងជាទីមេត្រីដំណឹងគម្រោងបាតកម្មនេះទោះជាខាងគណៈបកសង្គ្រោះជាតិថាអហិង្សាក៏ដោយក៏មានផលប៉ះពាល់ដល់ការប្រកបរបរចិញ្ចឹមជីវិតដែរម្ចាស់ហាងបដូរប្រាក់មួយចំនួននៅថ្ងៃប្រហ័សបានឲ្យដឹងថាការទិញលក់ប្រាក់រៀលនិងប្រាក់ដុល្លារសហរដ្ឋអាមេរិកបានថយចុះ 30% នៅខែសីហាបើធៀបទៅនឹងខែកក្កដាអ្នកជំនាញសេដ្ឋកិច្ចបានពន្យល់ថាភាពស្ងប់ស្ងាត់អាចបណ្ដាលមកពីការបាត់បង់ទំនុកចិត្តឬមានការថយចុះប្រតិបត្តិការអាជីវកម្មនៅពេលដែលកម្ពុជាមានភាពមិនច្បាស់លាស់ខាងផ្នែកនយោបាយសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់អានស៊ីថាម្ចាស់ហាងបដូរប្រាក់មួយចំនួននៅរាជធានីភ្នំពេញបានអះអាងនៅថ្ងៃទី29សីហាថាសកម្មភាពទិញលក់ប្រាក់ឬការបដូរប្រាក់មានការថយចុះបើធៀបនឹងខែមុនម្ចាស់ហាងបដូរប្រាក់ធំមួយនៅរាជធានីភ្នំពេញលីហ៊ូអ្នកស្រីសៀងលីមមានប្រសាសន៍ថាការទិញលក់លុយនៅពេលបច្ចុប្បន្នមានសកម្មភាពស្ងប់ស្ងាត់ការបដូរប្រាក់នៅខែសីហានេះមានអត្រាទាបជាងខែកក្កដានិងខែមិថុនាប៉ុន្តែការថយចុះនោះមិនមែនមានន័យថាចំនួនសាច់ប្រាក់សម្រាប់បដូរប្រាក់សល់ច្រើននោះទេការថយចុះដោយសារតែសកម្មភាពទិញនិងលក់ប្រាក់ដែលចរាចរណ៍នៅក្នុងប្រទេសមានសកម្មភាពតិចជាងមុនខែ8ហ្នឹងយើងស្ងាត់ជាងធម្មតាយើងថាយើងប្រងមកយើងថាមាន 80% ឥឡូវអញ្ចឹងណាហើយធ្លាក់នៅសល់តែ50អីវាអត់មានវាថាឥឡូវភ្ញៀវអ្នកទិញច្រើនជាងអ្នកលក់អីគឺអត់មានទេគឺមកជុំស្ងាត់ទាំងទៅស្ងាត់ទាំងមកអ្នកស្រីសៀងលីមានប្រសាសន៍បន្ថែមថាសកម្មភាពបដូរប្រាក់នៅតាមផ្សារអូឡ িম্প ិកផ្សារថ្មីឬផ្សារអូរស័យក៏មានសភាពស្ងប់ស្ងាត់ដែរនៅខែសីហានេះទោះជាយ៉ាងណាក៏ដោយអត្រាបដូរប្រាក់វិញធៀបនឹងដុល្លារអាមេរិកមានស្ថិរភាពដែលអាចគ្រប់គ្រងបានតាមការប៉ាន់ស្មានកន្លងមកសកម្មភាពទិញលក់ឬបដូរប្រាក់មានការធ្លាក់ចុះ 30% នៅក្នុងខែសីហាបើធៀបនឹងខែមុនប្រចាំឆ្នាំ2013អ្នកសេដ្ឋកិច្ចពន្យល់ថាការធ្លាក់ចុះសកម្មភាពបដូរប្រាក់កន្លងមកនេះអាចបណ្ដាលមកពីភាពមិនប្រកបប្រជាលើផ្នែកនយោបាយដែលប្រជាពលរដ្ឋពាណិជ្ជករត្រូវទុកចិត្តរបស់ដែលមានសុវត្ថិភាពខ្ពស់គឺការកាន់លុយឬមាសជាដើមម្យ៉ាងវិញទៀតការបដូរប្រាក់មានសកម្មភាពធ្លាក់ចុះដោយសារតែកម្ពុជាមិនទាន់ដល់រដូវកាលបង់ពន្ធឬការប្រមូលផលកសិកម្មដែលធ្វើឡើងនៅខែវិច្ឆិកាអ្នកសេដ្ឋកិច្ចបានបញ្យល់ទៀតថាស្របពេលដែលមានវិបត្តិណាមួយកើតឡើងធ្វើឲ្យតម្រូវការលុយរៀលថយចុះឬធ្វើឲ្យលុយរៀលគ្មានតម្លៃឬឡើងថ្លៃដោយសារតែប្រជាពលរដ្ឋរក្សាប្រាក់ដុល្លារជំនួសវិញទោះជាយ៉ាងណាក៏ដោយធនាគារជាតិកម្ពុជាបានព្យាយាមធ្វើឲ្យអត្រាប្តូរប្រាក់មានស្ថិរភាពនៅរយៈពេលចុងក្រោយនេះអគ្គនាយកនៃធនាគារជាតិកម្ពុជាអ្នកស្រីងួនសុខាបានអះអាងថាធនាគារជាតិបានរក្សាអត្រាប្តូរប្រាក់ឲ្យមានតម្លៃថេរដើម្បីរក្សាទំនុកទុកចិត្តប្រាក់រៀលដូច្នេះហើយគឺថាយើងឡើងគឺជាការខិតខំឲ្យដើម្បីពង្រឹងទំនុកចិត្តនៅលើវិស័យធនាគារនៅលើប្រាក់រៀលរបស់យើងហ្នឹងក្រៅពីហ្នឹងគឺថាខាងធនាគារជាតិហ្នឹងគឺខំប្រឹងបោះទិញផ្សាយនៅក្រដាសប្រាក់ថ្មីស្អាតហើយមានគុណភាពអីចឹងដើម្បីឲ្យតម្រូវតាមតម្រូវការរបស់ប្រជាជនណាប្រមូលក្រដាសប្រាក់ចាស់ចោលអីជាដើមអ្នកស្រីងួនសុខាមានប្រសាសន៍បន្ថែមថារដ្ឋាភិបាលវិញក៏មានវិធានការប្រមូលពន្ធជាប្រាក់រៀលដែរប៉ុន្តែអ្នកស្រីបញ្ជាក់ថាសម្រាប់រយៈពេលខ្លីប្រទេសកម្ពុជាមិនអាចផ្លាស់ប្ដូរវប្បធម៌ពីការប្រើប្រាស់ប្រាក់ដុល្លារមកជាវប្បធម៌ប្រើប្រាស់ប្រាក់រៀលបានឡើយរបាយការណ៍របស់ធនាគារជាតិកម្ពុជាបានបង្ហាញថាតម្លៃប្រាក់រៀលឡើងថ្លៃជិត 1% បើធៀបទៅនឹងដុល្លារអាមេរិកនៅរយៈពេល6ខែដំបូងប្រចាំឆ្នាំ2013
ខ្ញុំអាស៊ីថាវវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តកណ្ដាលចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាគំរាមកំហែងនិងប្រើល្បិចបង្កចំនួនដើម្បីចាប់ខ្លួនសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិការចោទប្រកាន់នេះត្រូវបានមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាបដិសេធហើយថាគណៈបកកាន់អំណាចមិនបានប្រើមន្ត្រីរបស់ខ្លួនប្រើអំណាចក្នុងតំណែងទៅធ្វើបាបប្រជាពលរដ្ឋនិងអ្នកគាំទ្រគណៈបកណាឡើយអ្នកស្រីអុកសាវរីរាយការណ៍សកម្មជនគណៈបកសង្គ្រោះជាតិនៅស្រុកលវាអែមខេត្តកណ្ដាលអះអាងថាគាត់និងក្រុមគ្រួសារមានការភ័យខ្លាចខណៈអាជ្ញាធរក្នុងមូលដ្ឋានប្រើក្រុមប្រដាប់អាវុធមកឃ្លាំមើលផ្ទះគាត់នៅពេលយប់លោកមុតសាវីអាយុ55ឆ្នាំរស់នៅភូមិពោធំឃុំអរិយខ្សាត់ស្រុកលវាអែមខេត្តកណ្ដាលថ្លែងថាក្រុមអាជ្ញាធរភូមិនិងប៉ូលីសតែងតែឃ្លាំមើលសកម្មភាពមនុស្សចេញចូលផ្ទះគាត់លោកថាសកម្មភាពលួចឃ្លាំមើលផ្ទះគាត់នោះបានកើតឡើងតែនៅពេលយប់លោកថាមានការចោទថាផ្ទះគាត់បានលួចបង្កប់មនុស្សប្លែកមុខច្រើនអ្នកបន្ទាប់មកទៀតមានការសង្ស័យថាកូនប្រុសគាត់នាំមិត្តភ័ក្តិមកផឹកស៊ីនៅផ្ទះអាចជាប់ពាក់ព័ន្ធជនខិលខូចប្លន់គ្រឿងអលង្ការនារីម្នាក់ដែលជាកូនមន្ត្រីសេនាជនភូមិលោកបារម្ភខ្លាចការសង្ស័យនោះប្រឌិតឲ្យទម្លាក់កំហុសមកលើកូនប្រុសគាត់ទើបនៅថ្ងៃ28ខែសីហាគាត់ដាក់ពាក្យប្តឹងទៅអាជ្ញាធរឃុំដើម្បីការពារសិទ្ធិរស់នៅរបស់ក្រុមគ្រួសារគាត់គេចេះចាប់យុវជនម្នាក់យកទៅសួរពីម្សិលមិញហើយឲ្យថ្ងៃនេះគេបំរុងឲ្យកូនខ្ញុំអាប្រុសនោះមួយទៀតហើយខ្ញុំក៏រងចាំមើលដល់ថ្ងៃហ្នឹងគេអត់ទាន់ឃើញប៉ុន្តែមានពាក្យសម្ដីថាគេនឹងឲ្យកូនខ្ញុំយកទៅសួរនៅប៉ុស្តិ៍ប៉ូលីសជំទប់ទី2ឃុំអរិយខ្សាត់អ្នកស្រីទូចសវុតថ្លែងថាគាត់បានទទួលពាក្យបណ្ដឹងពីសកម្មជនគណៈបកសង្គ្រោះជាតិលោកមុតសាវីថាមានគេចង់ទម្លាក់កំហុសដើម្បីចាប់ខ្លួនគាត់និងកូនមែនអ្នកស្រីបន្តថាតាមកត់សម្គាល់ចាប់ពីថ្ងៃ27ខែកក្កដាមុនពេលបោះឆ្នោតមួយថ្ងៃសមត្ថកិច្ចពីថ្នាក់ស្រុករហូតដល់មូលដ្ឋានភូមិចុះត្រៀមកម្លាំងនៅភូមិពោធំដែលជាភូមិនៅឆ្ងាយពីភូមិដតីហើយមានដាក់កម្លាំងប្រដាប់អាវុធនៅក្បែរផ្ទះលោកមុតសាវីដែលនៅឆ្ងាយដាច់ពីគេឯងអ្នកស្រីថាសកម្មភាពនោះគណៈបកសង្គ្រោះជាតិដាក់ពាក្យប្តឹងទៅអង្គការសិទ្ធិមនុស្សរួចហើយដើម្បីការពារសកម្មជនរបស់ខ្លួនប៉ុន្តែរឿងរៀបគម្រោងការចង់ទម្លាក់កំហុសដើម្បីចាប់ខ្លួនកូនលោកមុតសាវីដែលជាសកម្មជនគណៈបកសង្គ្រោះជាតិមិនទាន់បានដាក់ពាក្យប្តឹងនៅឡើយអញ្ចឹងមិនគេហៅយុវជនក្នុងចំណោមទាំងអស់គ្នានឹងមកសាកសួរតែមិនទាន់ចោទប្រកាន់ទេវាស្ថិតការសង្ស័យរបស់គេពេលណាគេមានបញ្ហាចាប់ខ្លួនឬមួយក៏យ៉ាងណាទៅខ្លាចច្រឡំប៉ុន្តែបើជននោះប្រព្រឹត្តយើងចាត់ទុកថាជននោះជាអ្នកទទួលខុសត្រូវចំពោះមុខច្បាប់មេប៉ុស្តិ៍រដ្ឋបាលឃុំអរិយខ្សាត់លោកអានពេញថ្លែងថាប៉ូលីសរវល់ការពារសន្តិសុខជូនប្រជាពលរដ្ឋក្នុងឃុំគ្មានពេលទៅឃ្លាំមើលផ្ទះលោកមុតសាវីសកម្មជនគណៈបកសង្គ្រោះជាតិនៅភូមិពោធំនោះទេលោកថាជារឿងបំផ្លាស់ព័ត៌មាននិងធ្វើឲ្យមានការទម្លាក់កំហុសមកលើអាជ្ញាធរមានសមត្ថកិច្ចបេក្ខជនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមណ្ឌលខេត្តកណ្ដាលលោកអេងឆៃអៀងថ្លែងថាអាជ្ញាធរមូលដ្ឋានភាគច្រើនតែងតែធ្វើការងារផ្អៀងទៅរកគណៈបកប្រជាជនកម្ពុជាពួកគេតែងតែបង្ហាញសកម្មភាពដោយប្រើអំណាចក្នុងតំណែងគំរាមកំហែងទៅអ្នកគាំទ្រគណៈបកប្រឆាំងអាជ្ញាធរគ្រប់លក្ខណៈនឹងគួរតែបញ្ឈប់ទៅរឿងនេះកុំនៅបន្តទៀតនឹងបន្តទៀតវាមិនចំណេញទេដោយសារតែមានចរិតដូចនឹងឯងបើគណៈបកវិជននឹងចាញ់ឆ្នោតនៅខេត្តកណ្ដាលនឹងថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកបណ្ឌិតជាមយិបថ្លែងថាគណៈបកប្រជាជនកម្ពុជាតែងតែបានណែនាំដល់ថ្នាក់ក្រោមជាតិនិងមន្ត្រីរាជការពិសេសអាជ្ញាធរដែនដីត្រូវធ្វើការងារតាមច្បាប់កំណត់គណៈបកប្រជាជនកម្ពុជាមិនត្រូវការមន្ត្រីទាំងនោះជ្រុលនិយមប្រើអំណាចទៅគំរាមកំហែងប្រជាពលរដ្ឋឬអ្នកប្រឆាំងនឹងការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាទេតែងតែធ្វើយ៉ាងម៉េចថាឲ្យបានល្អប្រសើរដើម្បីការពារនៅកិត្តិយសគេឈ្មោះផ្ទាល់ខ្លួនឯងផងចំពោះគណៈបកនោះផងហើយគេកាន់តែជឿជាក់គេទុកចិត្តហើយគេឆ្លាញ់រាប់អានគេរបស់ឆ្នោតហើយលោកអេងឆៃអៀងបេក្ខជនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនៅខេត្តកណ្ដាលបន្តថាសកម្មភាពមន្ត្រីប្រើអំណាចគំរាមទៅលើសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្រោយការបោះឆ្នោតនោះច្រើនកើតមាននៅក្នុងស្រុកស្អាងស្រុកលើកដែកស្រុកកោះធំស្រុកលវាអែមស្រុកគៀនស្វាយជាដើមនាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិឲ្យដឹងថាស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញបដិសេធទទួលយកលិខិតស្នើសុំបើកកញ្ចប់សុវត្ថិភាពកជាង200ការិយាល័យនៅមណ្ឌលខេត្តបាត់ដំបងពាក់ព័ន្ធទៅនឹងបញ្ហានេះអ្នកច្បាប់បានលើកឡើងថាក្រមប្រឹក្សាធម្មនុញ្ញមានសិទ្ធិសម្រេចគួរទទួលយកឬបដិសេធរាល់សំណើផ្សេងៗរបស់ស្ថាប័នណាមួយប៉ុន្តែក៏ត្រូវពិនិត្យឲ្យបានត្រឹមត្រូវជាមុនសិនលោកដែនយុទ្ធារាយការណ៍អំពីរឿងនេះ
គណៈបកសង្គ្រោះជាតិបានចាត់ទុកកាយវិការរបស់មន្ត្រីស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញដែលបានបដិសេធមិនទទួលយកលិខិតស្នើសុំឲ្យបើកកញ្ចប់សុវត្ថិភាពកទាំងអស់នៅមណ្ឌលខេត្តបាត់ដំបងថាជាទង្វើខុសឆ្គងដ៏ធ្ងន់ធ្ងរមួយលោកអេងឆៃអៀងជាអនុប្រធានគណៈកម្មការនយោបាយគណៈបកសង្គ្រោះជាតិនិងជាបេក្ខជនតំណាងរាស្ត្រមណ្ឌលកណ្ដាលលោកបានរិះគន់ចំពោះទង្វើរបស់មន្ត្រីក្រមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នកំពូលរបស់ជាតិក្នុងការបដិសេធនេះលោកអេងឆៃអៀងឲ្យដឹងថាកាលពីល្ងាចថ្ងៃទី28ខែសីហាក្រុមការងារគណៈបកសង្គ្រោះជាតិបានដាក់លិខិតស្នើសុំបើកកញ្ចប់សុវត្ថិភាពកទាំងអស់នៅមណ្ឌលខេត្តបាត់ដំបងទៅក្រមប្រឹក្សាធម្មនុញ្ញប៉ុន្តែត្រូវមន្ត្រីបម្រើការក្នុងស្ថាប័ននេះមិនទទួលយកយើងសូមឲ្យបើកទាំងអស់ទៅអញ្ចឹងណាដោយឆែកចេះហ្នឹងឆែកចេះសូមឲ្យបើកឆែកឆេហ្នឹង15ការិយាល័យប៉ុន្តែក្រមប្រឹក្សាធម្មនុញ្ញបានធ្វើសេចក្តីសម្រេចឲ្យមានការបើក13ការិយាល័យអញ្ចឹងវាសមរម្យដែរគឺសូម15គឺឲ្យបើក13គឺថាមានអីសមរម្យប៉ុន្តែឡៃខេត្តបាត់ដំបងសូម233ឲ្យបើក8វាអត់មានថាតរយៈភាពនិងលទ្ធផលណាទោះបីយើងយកទៅវិនិច្ឆ័យយើងយកទៅវិតម្លៃក៏វាពិបាកយកអីធ្វើជាមូលដ្ឋានដែរនៅយ៉ាងហោចណាស់ក៏ឲ្យបានបើកឲ្យបាន2/3នៃដំណើរមួយទៀតដែរបាទទាក់ទិនបញ្ហានេះគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី28ខែសីហាក៏បានចេញសេចក្តីប្រកាសរបស់ខ្លួនដោយចាត់ទុកសកម្មភាពរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលមិនទទួលយកលិខិតស្នើសុំបើកកញ្ចប់សុវត្ថិភាពកទាំងអស់នៅមណ្ឌលខេត្តបាត់ដំបងថាជាកំហុសឆ្គងធ្ងន់ធ្ងរត្រង់ចំណុចនេះលោកអេងឆៃអៀងបានបញ្ជាក់ថាជានីតិវិធីនិងបែបបទនៃការអនុវត្តការងាររដ្ឋបាលក្រុមប្រឹក្សាធម្មនុញ្ញត្រូវតែទទួលយកគ្រប់លិខិតស្នាមទាំងអស់របស់ប្រជាពលរដ្ឋដែលបានដាក់ទៅស្ថាប័នរបស់ខ្លួនប៉ុន្តែការសម្រេចសេចក្តីបែបណាវាជាសិទ្ធិរបស់ស្ថាប័នកំពូលមួយនេះវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងមន្ត្រីឬសមាជិកក្រុមប្រឹក្សាធម្មនុញ្ញដើម្បីបំភ្លឺជុំវិញការចោទរបស់មន្ត្រីគណៈបកសង្គ្រោះជាតិបានទេតាមទូរស័ព្ទនៅថ្ងៃទី29ខែសីហាទូយ៉ាងណាលោកមេធាវីសុកសំអឿននាយកប្រតិបត្តិក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាមានប្រសាសន៍ថាក្រុមប្រឹក្សាធម្មនុញ្ញមានសិទ្ធិសម្រេចឬបដិសេធមិនទទួលយកលិខិតឬពាក្យបណ្ដឹងផ្សេងពីផ្នែកពាក់ព័ន្ធណាមួយប៉ុន្តែក៏គួរពិនិត្យឲ្យបានត្រឹមត្រូវជាមុននឹងបដិសេធលើបញ្ហាអ្វីមួយព្រោះអាចនឹងនាំឲ្យប៉ះពាល់ដល់ឯករាជ្យភាពឬទំនុកចិត្តពីសាធារណជនទៅលើស្ថាប័នរបស់ខ្លួនសម្រាប់ក្រុមប្រឹក្សាធម្មនុញ្ញជាវិកលាការយ៉ាងជាមានសិទ្ធិសម្រេចណាក៏តែបើសិនជាមានការស្នើសុំដែលគេមានមូលហេតុច្បាស់លាស់ហើយតុលាការឬក្រុមប្រឹក្សាធម្មនុញ្ញបដិសេធដែលអត់មានមូលហេតុគាត់មានអំណាចបដិសេធមែនក៏ប៉ុន្តែអាចនឹងធ្វើឲ្យបាត់បង់ការគោរពការកើនការគោរពការកើនវិជាក្តីអីនៅលើនៃការសម្ដែងរបស់គាត់ផ្សេងពីការសម្ដែងគាត់អត់មានមូលហេតុសំខាន់សំខាន់អាចនឹងបាត់បង់ការគោរពបានកាលពីថ្ងៃទី28ខែសីហាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏ជបបានបើកកញ្ចប់សុវត្ថិភាពកចំនួន8ការិយាល័យនៅមណ្ឌលខេត្តបាត់ដំបងដើម្បីផ្ទៀងផ្ទាត់សម្លេងឆ្នោតទៅតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញតាមពាក្យបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិបញ្ហានេះលោកអេងឆៃអៀងបានឲ្យដឹងថាតំណាងគណៈបកសង្គ្រោះជាតិបានប្តឹងឲ្យក្រុមប្រឹក្សាធម្មនុញ្ញបើកកញ្ចប់សុវត្ថិភាពកទាំងអស់ចំនួន233ការិយាល័យបោះឆ្នោតនៅមណ្ឌលខេត្តបាត់ដំបងប៉ុន្តែក្រុមប្រឹក្សាធម្មនុញ្ញបានលើកយកតែចំនួន8ការិយាល័យបោះឆ្នោតទេមកផ្ទៀងផ្ទាត់សម្លេងឆ្នោតលោកថាការសម្រេចនេះគណៈបកសង្គ្រោះជាតិមិនអាចទទួលយកបានទេនឹងទាមទារឲ្យធ្វើការផ្ទៀងផ្ទាត់សម្លេងឆ្នោតនៅតាមការិយាល័យច្រើនទៀតដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញលោកនាងជាទីមេត្រីសមាជិកអង្គការសង្គមស៊ីវិលព្រះសង្ឃនិងប្រជាពលរដ្ឋចាស់ក្មេងប្រុសស្រីជាង200នាក់បានទៅចូលរួមក្នុងពិធីបួងសួងដើម្បីសូមឲ្យមានសន្តិភាពនិងយុត្តិធម៌ជាលើកទី3នៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំរាជធានីភ្នំពេញនៅថ្ងៃប្រហ័សនេះការជួបជុំប្រារព្ធពិធីបន់ស្រន់តាមបែបព្រះពុទ្ធសាសនានេះស្របពេលដែលគណៈបកសង្គ្រោះជាតិប្រកាសថានឹងធ្វើមហាបាតកម្មនៅថ្ងៃទី7ខែកក្កដានៅថ្ងៃទី7ខែកញ្ញាជំរុញឲ្យបង្កើតគណៈកម្មាធិការឯករាជ្យមួយដើម្បីស៊ើបអង្កេតពីភាពមិនប្រក្រតីក្នុងពេលបោះឆ្នោតអ្នកស្រីខែសុណោបានផ្ញើសេចក្តីរាយការណ៍នេះមកផ្ទាល់ពីកន្លែងប្រារព្ធពិធី
លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្លេងស្គរបានបន្លឺឡើងចំនួន3ដងអ្នកបួងសួងសុំសន្តិភាពធ្វើសមាធិរួចដើរ3ជុំរមណីយដ្ឋានវត្តភ្នំបានស្រែកសុំយុត្តិធម៌សន្តិភាពភាពសុខសាន្តក្នុងប្រទេសកម្ពុជាប្រទេសជាតិគ្មានសង្គ្រាមគ្មានភាពវឹកវរបន្ទាប់ពីការបោះឆ្នោតបានបញ្ចប់ទៅចានៅថ្ងៃនេះក្រុមការងារដើម្បីសន្តិភាពដែលមានក្រុមអង្គការសង្គមស៊ីវិលសហព័ន្ធសហជីពតំណាងសហគមន៍រងគ្រោះដីធ្លីដូចជាតំបន់បឹងកក់បូរីកេឡាថ្មគោលនិងបឹងឈូករួមទាំងប្រជាពលរដ្ឋនានាប្រមាណជាង200នាក់បានជួបជុំគ្នាប្រារព្ធពិធីនៅខាងមុខនាឡិការមណីយដ្ឋានវត្តភ្នំជាទីណាត់ជួបជាលើកទី3ដើម្បីបួងសួងសុំសន្តិភាពនិងផ្ញើសារសន្តិភាពដល់អ្នកនយោបាយធំទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិឲ្យមានការសម្របសម្រួលគ្នាភ្លាមមួយដើម្បីរកច្រកចេញដោះស្រាយមុនពេលចំនួននយោបាយឈានដល់ភាពធ្ងន់ធ្ងរចាការធ្វើពិធីបួងសួងនៅល្ងាចថ្ងៃទី29នេះគឺដោយសារប្រជាពលរដ្ឋមានការព្រួយបារម្ភជុំវិញសុវត្ថិភាពក៏ដូចជាសន្តិសុខនៅក្នុងប្រទេសដោយសារតែថ្មីនេះរដ្ឋាភិបាលបានដាក់កម្លាំងទាហានរថក្រោះរថពាសដែកចល័តនៅទីក្រុងភ្នំពេញបន្ទាប់ពីមានការលើកឡើងពីគណៈបកប្រឆាំងជាច្រើនលើកថាមហាបាតកម្មប្រឆាំងលទ្ធផលឆ្នោតអាចនឹងកើតឡើងចាអ្នកចូលរួមពិធីបួងសួងនេះបាននាំគ្នាយកមកជាមួយនៅទង់សាសនាទង់ជាតិទៀនធូបនិងផ្កាឈូកដើម្បីបួងសួងសុំសន្តិភាពទៅវត្ថុស័ក្តិសិទ្ធិនៅខាងមុខរមណីយដ្ឋានវត្តភ្នំនិងខ្លះលើកបដាសរសេរថាយើងត្រូវការយុត្តិធម៌និងសេរីភាពសាមគ្គីភាពចាប្រធានមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ហៅកាត់ថា CLEC លោកយាយមីរៈដែលបានចូលរួមនៅក្នុងកម្មវិធីនេះដែរបានថ្លែងថាវាជាការប្រពៃណាស់ដែលពលរដ្ឋមានជំនឿសាសនាខុសៗគ្នាមាននានាការគណៈបកនយោបាយផ្សេងគ្នាបានមករួមគ្នាធ្វើពិធីបួងសួងនេះចាដោយសារតែមានការខ្វាយខ្វល់ពីភាពតានតឹងនៅក្នុងសង្គមនិងភាពចាំបាច់បន្ទាប់ពីការបោះឆ្នោតហើយនោះជាសញ្ញាល្អជាការល្អគាត់ឆ្លៀតបួងសួងតាមជំនឿសាសនាបន្ទន់ចិត្តដល់អ្នកដែលត្រូវធ្វើសេចក្តីសម្រេចចិត្តកុំជ្រើសរើសយកផ្លូវហិង្សាឲ្យជ្រើសរើសយកផ្លូវសន្តិភាពក្នុងការដោះស្រាយបញ្ហាខ្ញុំគិតថានេះគឺជាការល្អដែលជាពលរដ្ឋយើងជាម្ចាស់ប្រទេសលោកជ្រើសយកជំរើសបែបនេះក្នុងការផ្ញើសារទៅដល់អ្នកដែលមានឥទ្ធិពលក្នុងការធ្វើសេចក្តីសម្រេចចិត្តក្នុងការដោះស្រាយបញ្ហាជាតិឲ្យឮពីអ្វីដែលជាការអំពាវនាវទាមទាររបស់ប្រជាពលរដ្ឋនៅក្នុងវងមហាជនក្រៅពីអ្នកសារព័ត៌មានដែលបានមកយកព័ត៌មាននិងថតផ្តិតយករូបភាពនៃទស្សនវិជ្ជាទាំងមូលនេះគឺមានអ្នកស្លៀកពាក់ស៊ីវិលចាដែលមានវត្ថុតាក់ទងឈររានៅក្នុងវងមហាជនហើយមានអ្នកថតរូបនិងថតសកម្មភាពអ្នកចូលរួមយ៉ាងយកចិត្តទុកដាក់ដែលយើងអាចសន្និដ្ឋានបានថាជាមន្ត្រីកម្លាំងសមត្ថកិច្ចកម្លាំងសាមគ្គីប្រជាពលរដ្ឋខ្មែរទាមទារសន្តិភាពនិងយុត្តិធម៌ប៉ុន្តែយ៉ាងណាក៏ដោយក្រុមអ្នកបួងសួងបានបន្តដំណើរចេញពីរមណីយដ្ឋានវត្តភ្នំទៅស្ថានទូតអាមេរិកទៀតដោយទៅទីនោះគាត់គ្រាន់តែស្រែកអំពាវនាវសូមឲ្យសហរដ្ឋអាមេរិកជួយអន្តរាគមន៍រកយុត្តិធម៌សន្តិភាពនិងឃ្លាំមើលប្រទេសកម្ពុជាចានាងខ្ញុំខែសុណងវុទ្ធុអេស៊ីសេរីរាយការណ៍ពីរមណីយដ្ឋានវត្តភ្នំបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រោងនឹងទៅចូលរួមពិព័រណ៍អាស៊ានចិនលើកទី10នៅដើមខែកញ្ញានេះសេចក្តីប្រកាសព័ត៌មានក្រសួងការបរទេសផ្សាយនៅថ្ងៃប្រហ័សឲ្យដឹងថាលោកហ៊ុនសែននឹងដឹកនាំគណៈប្រតិភូទៅទីក្រុងណាននីងខេត្តខ្វាងស៊ីពីថ្ងៃទី2ដល់ថ្ងៃទី3ខែកញ្ញាលោកហ៊ុនសែននឹងជួបជាមួយនឹងលោកលីខីឈៀងនាយករដ្ឋមន្ត្រីនៃក្រមប្រឹក្សារដ្ឋចិននិងលោកលីជីហេងអភិបាលខេត្តយូណានសេចក្តីប្រកាសព័ត៌មានដដែលបញ្ជាក់ថាដំណើរទៅកាន់ប្រទេសចិនរបស់លោកនាយករដ្ឋមន្ត្រីនៅពេលនេះតបតាមការអញ្ជើញរបស់រាជរដ្ឋាភិបាលតបតាមការអញ្ជើញរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបាទអង្គការឃ្លាំមើលពិភពលោកដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសរិះគន់សាលាដំបងខេត្តរតនគិរីសម្រាប់ទម្លាក់បទចោទនិងដោះលែងជនសង្ស័យក្នុងករណីឃាតកម្មអ្នកកាសែតលោកហងសេរីឧត្តមដែលបានរាយការណ៍ពីការជួញដូរឈើពាក់ព័ន្ធនឹងមន្ត្រីអាវុធហត្ថខេត្តនេះអង្គការនេះបានអំពាវនាវឲ្យមានការស៊ើបអង្កេតករណីនេះឡើងវិញអ្នកស្រីសុជីវីរាយការណ៍
អង្គការឃ្លាំមើលពិភពលោក Global Witness រិះគន់ចំពោះការទម្លាក់ចោលបទចោទលើជនសង្ស័យក្នុងករណីឃាតកម្មអ្នកកាសែតក្នុងសំណុំរឿងកាប់ឈើខុសច្បាប់ក្នុងខេត្តរតនគិរីថាជាឧទាហរណ៍ថ្មីនៃនីតិរដ្ឋភាពនៅកម្ពុជាសេចក្តីថ្លែងការណ៍របស់ Global Witness ចេញផ្សាយនៅថ្ងៃទី28ខែសីហាបានឲ្យដឹងថាការទម្លាក់ចោលបទចោទលើប្តីប្រពន្ធមន្ត្រីកងរាជអាវុធហត្ថដែលត្រូវសង្ស័យថាបានបាញ់សម្លាប់អ្នកកាសែតគឺលោកហងសេរីឧត្តមថាជាការបរាជ័យមួយទៀតនៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជាក្នុងកិច្ចការពារពលរដ្ឋដែលសកម្មក្នុងការការពារព្រៃឈើមន្ត្រីផ្នែកយុទ្ធនាការរបស់អង្គការ Global Witness អ្នកស្រី Megan McInnes បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាករណីនេះគឺជាការបង្ហាញបន្ថែមទៀតពីវប្បធម៌រួចពីទោសទណ្ឌនេះជាឧទាហរណ៍ថ្មីចុងក្រោយនៃវប្បធម៌នីតិរដ្ឋភាពនៅកម្ពុជាក្នុងរយៈពេល18ខែចុងក្រោយនេះគឺមានករណីឃាតកម្មចំនួន3ពាក់ព័ន្ធនឹងបញ្ហាកាប់បំផ្លាញព្រៃឈើក៏ប៉ុន្តែពុំមានករណីណាមួយត្រូវបានស៊ើបអង្កេតឲ្យបានត្រឹមត្រូវនិងពុំបាននាំអ្នកប្រព្រឹត្តឲ្យទទួលទោសចំពោះមុខច្បាប់ដែរអ្នកនយោបាយឈ្មួញធំៗដែលខ្លាយជាអ្នកមាននេសាទលក់ដីលក់ព្រៃគឺមិនលើកលែងឲ្យអ្នកដែលរារាំងកិច្ចការពួកគេឡើយហើយជាញឹកញយគឺអ្នកទាំងនោះត្រូវបានបាត់បង់ជីវិតលោកហងសេរីឧត្តមបានស្ថិតក្នុងចំណោមករណីទាំងនោះហើយក្រុមគ្រួសារលោកត្រូវទទួលបានយុត្តិធម៌ការស៊ើបអង្កេតករណីនេះត្រូវធ្វើសារជាថ្មីទៀតដើម្បីវែកមុខនិងផ្ដន្ទាទោសអ្នកទទួលខុសត្រូវជនសង្ស័យ2នាក់មានឈ្មោះអៀនប៊ុនហេងមន្ត្រីអាវុធហត្ថខេត្តនិងភរិយារបស់លោកឈ្មោះសឹមវីត្រូវតុលាការខេត្តរតនគិរីលើកលែងបទចោទកាលពីថ្ងៃពុធទី28ខែសីហាដោយសំអាងថាពុំមានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកព្រះរាជអាជ្ញារងតំណាងអัยការអមសាលាដំបងខេត្តរតនគិរីលោកជាសុភ័ក្របានឲ្យដឹងថាលោកនឹងពិចារណាសំណុំរឿងនេះជាមួយមន្ត្រីតុលាការពាក់ព័ន្ធមុននឹងសម្រេចថាយ៉ាងណាទៀតអ្នកស៊ើបអង្កេតសមាគមអាត60ប្រចាំខេត្តរតនគិរីលោកឆាយធីមានប្រសាសន៍ថាគ្រួសារជនរងគ្រោះនឹងដាក់ពាក្យតវ៉ាទៅតំណាងអัยការសាលាដំបងខេត្តដោយជំទាស់នឹងការសម្រេចរបស់ចៅក្រមជំនុំជម្រះអ្វីដែលតុលាការស៊ើបអង្កេតហាក់បីដូចជាមានភាពច្រឡំប្រហោងឬក៏ការប្រងើយកន្តើយឬក៏គិតថាមានចេតនាមិនចង់ធ្វើការស៊ើបអង្កេតឲ្យបានដិតដល់យ៉ាងយើងឲ្យគាត់ធ្វើពាក្យស្នើសុំទៅស្ថាប័នអាយកាហ្នឹងដើម្បីឲ្យស្ថាប័នអាយកាអន្តរាគមន៍ដឹងទោសពីបញ្ហាហ្នឹងហើយបើសិនជាស្ថាប័នអាយកាមិនអន្តរាគមន៍ប្តឹងទោសនៅខ្លះខេត្តទេយើងនឹងបញ្ជូនជនរងគ្រោះទៅភ្នំពេញគឺចូលទៅអគ្គព្រះរាជអាជ្ញាសាលាអូតូដើម្បីដឹងទោសកាលពីអង្គការ Global Witness មកដល់ពេលនេះមានក្លឹបអ្នកកាសែតកម្ពុជានិងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍តាក់ទងនឹងចៅក្រមតុលាការខេត្តរតនគិរីដែលលើកលែងការចោទប្រកាន់ជនសង្ស័យប្តីប្រពន្ធសម្រាប់អ្នកកាសែតនេះដែរក្លឹបអ្នកកាសែតកម្ពុជាបានហៅការសម្រេចលើកលែងទោសនោះថាជាការគំរាមកំហែងមួយយ៉ាងធ្ងន់ធ្ងរទៅដល់ស្មារតីអ្នកសារព័ត៌មានដែលកំពុងបំពេញបេសកកម្មតាមវិជ្ជាជីវៈនិងបានទាមទារឲ្យមានការពិនិត្យពិចារណាឡើងវិញចំពោះការសម្រេចសេចក្តីនោះលោកហងសេរីឧត្តមអាយុ44ឆ្នាំជាអ្នកយកព័ត៌មានឲ្យកាសែតវរៈជនខ្មែរត្រូវជន់មិនស្គាល់មុខសម្រាប់កាលពីចុងឆ្នាំ2012ដោយសង្ស័យថាតាក់ទងនឹងការចេញផ្សាយអត្ថបទពីការកាប់បំផ្លាញព្រៃឈើនៅក្នុងខេត្តនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញបាទពីខេត្តកំពង់ស្ពឺឯនោះវិញចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តបានលើកពេលសាកសួរថ្នាក់ដឹកនាំសហជីពសេរីកម្មករប្រចាំរោងចក្រ Sabrina 2នាក់ដែលជាប់សង្ស័យនឹងការផ្ដើមគំនិតក្នុងការប្រើអំពើហិង្សាដោយចេតនាអគ្គលេខាធិការរងសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកថនថុលមានប្រសាសន៍នៅថ្ងៃប្រហ័សនេះថាលេខាសហជីពសេរីកម្មករប្រចាំរោងចក្រ Sabrinaលោកជីសាឡានិងលោកសាយសម្បូរគណៈកម្មាធិការសហជីពប្រចាំរោងចក្របានចូលខ្លួនទៅបំភ្លឺនៅសាលាដំបងតុលាការទៅតាមការកោះហៅរបស់ចៅក្រមលោកឈឹមរិទ្ធីប៉ុន្តែត្រូវលើកពេលសាកសួរដោយសារលោកជាប់រវល់ហើយលើកទៅថ្ងៃទី18ខែកញ្ញាវិញតាក់ទងបញ្ហាកម្មករពីអ្នកដែលសាលាការដំបងកំពង់ស្ពឺបានកោះស្គាល់ទៅបំភ្លឺថ្ងៃនេះគឺគាត់ចូលទៅតុលាការធម្មតាបើតែតុលាការរៀបចំលើកទេបាទកន្លងមកតុលាការខេត្តកំពង់ស្ពឺបានសម្រេចឃុំខ្លួនថ្នាក់ដឹកនាំសហជីពសេរីកម្មករចំនួន8នាក់ពីបទចោទផ្ដើមគំនិតឲ្យមានអំពើហិង្សាដោយចេតនានិងបទផ្ដើមគំនិតឲ្យមានការខូចខាតដោយចេតនាការឃុំខ្លួននេះគឺបន្ទាប់ពីផ្ទុះហិង្សាកើតឡើងក្នុងពេលកម្មករជិត 2000 នាក់ធ្វើកោតកម្មទាមទារដំឡើងប្រាក់ខែ$14បន្ថែមកាលពីថ្ងៃទី3ខែមិថុនាកោតកម្មនោះបានឈានទៅដល់ការប្រើអំពើហិង្សាធ្វើឲ្យកម្មការិនីរោងចក្រ2នាក់រលូតកូននិងកម្មករច្រើនទៀតរងរបួស
លោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលជម្រាបជូនដោយខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយចំនួនស្តីអំពីបកសង្គ្រោះជាតិអាចលុបចោលគម្រោងធ្វើមហាបាតកម្មប្រសិនបើបកប្រជាជនចូលរួមក្នុងតុចរចាយុវនារីខ្មែរកាន់តែមានចំនួនច្រើនឡើងក្នុងការហាត់រៀនក្បាច់គុនល្បុក្កតោហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាគណៈបក្សសង្គ្រោះជាតិអាចនឹងលុបចោលគម្រោងធ្វើមហាបាតកម្មអហិង្សានៅថ្ងៃទី7ខែកញ្ញាខាងមុខប្រសិនបើគណៈបកប្រជាជនកម្ពុជាយល់ព្រមបន្តរកដំណោះស្រាយក្នុងការពិភាក្សាលើលទ្ធផលបោះឆ្នោតទាក់ទងទៅនឹងបញ្ហានេះគណៈបកប្រជាជនកម្ពុជាបានបន្ទន់អេរយាប័តរបស់ខ្លួនចង់ឲ្យមានការបន្តការចរចាជាមួយគណៈបកសង្គ្រោះជាតិបន្តទៀតនៅថ្ងៃទី29ខែសីហានេះការចង់វិលមករកតុចរចានេះកើតមានក្រោយពេលមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាមួយរូបបានប្រកាសថាវាយឺតពេលទៅហើយសម្រាប់ការបង្កើតគណៈកម្មការស៊ើបអង្កេតលទ្ធផលបោះឆ្នោតលោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍ព័ត៌មាននេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានប្រកាសថាគម្រោងធ្វើមហាបាតកម្មនៅថ្ងៃទី7កញ្ញាខាងមុខមិនមែនជាការធ្វើបាតកម្មដើម្បីចង់ផ្ដួលរំលំរដ្ឋាភិបាលទេការធ្វើបាតកម្មនោះគឺដើម្បីទាមទារឲ្យរកដំណោះស្រាយភាពមិនប្រក្រតីនៃលទ្ធផលបោះឆ្នោតដោយសន្តិវិធីតែប៉ុណ្ណោះលោកសំរងស៊ីជាប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងទៅកាន់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិក្នុងសន្និសីទសារព័ត៌មាននៅស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃទី29សីហាថាប្រសិនបើគ្មានដំណោះស្រាយណាមួយពីខាងគណៈបកប្រជាជនកម្ពុជាទេគណៈបកសង្គ្រោះជាតិនឹងដឹកនាំធ្វើមហាបាតកម្មអហិង្សាទៅតាមការកំណត់បំណងរបស់យើងចង់ឲ្យមតិជាតិហើយជាពិសេសអន្តរជាតិឃើញថាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិឃើញច្រើនគឺគេឲ្យតម្លៃមកយើងអញ្ចឹងអ្វីដែលយើងនិយាយអ្វីដែលយើងទាមទារវាមានតម្លៃទឹកមាត់ប្រៃយើងចង់បានតែប៉ុណ្្នឹងដើម្បីថ្ងៃក្រោយទៅចែកគ្នាអីទៅយើងមានទឹកមាត់ប្រៃព្រោះយើងមានកម្លាំងច្រើនប៉ុន្តែមិនមែនថាយកកម្លាំងហ្នឹងយកទៅបង្កើតចលាចលអីអត់សោះការប្រកាសធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិនេះធ្វើឡើងនៅគណៈដែលក្រមរក្សាធម្មនុញ្ញដែលជាស្ថាប័នបកស្រាយច្បាប់កម្ពុជារបស់ជាតិកំពុងតែដោះស្រាយបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិនិងបញ្ជាឲ្យកោជបបើកកញ្ចប់សុវត្ថិភាពកនៅការិយាល័យបោះឆ្នោតមួយចំនួនដើម្បីពិនិត្យអំពីភាពមិនប្រក្រតីនៃការបោះឆ្នោតមិនទាន់បញ្ចប់នៅឡើយទាក់ទងនឹងបញ្ហានេះលោកសំរងស៊ីបញ្ជាក់ថាមូលហេតុដែលគណៈបកសង្គ្រោះជាតិប្រកាសធ្វើបាតកម្មនេះដោយសារតែគណៈបកសង្គ្រោះជាតិគ្មានជំនឿលើការដោះស្រាយរបស់ក្រមរក្សាធម្មនុញ្ញនិងកោជបនោះទេពីព្រោះថាគណៈបកសង្គ្រោះជាតិបានដឹងថាក្រមរក្សាធម្មនុញ្ញនឹងធ្វើការសម្រេចកាត់សេចក្តីចុងក្រោយដោយនឹងកោជបដដែលទោះបីជានេះក្តីលោកសំរងស៊ីអះអាងថាគណៈបកសង្គ្រោះជាតិនឹងលុបចោលការធ្វើបាតកម្មអហិង្សាវិញប្រសិនបើប្រធានគណៈបកប្រជាជនកម្ពុជាមានការឆ្លើយតបចំពោះលិខិតរបស់គណៈបកសង្គ្រោះជាតិដាក់ទៅលោកជាស៊ីមកាលពីថ្ងៃទី28សីហាសូមឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជានិងមន្ត្រីគណៈបកសង្គ្រោះជាតិជួបគ្នាបន្តនីតិវិធីចរចាបន្តទៀតនោះក្នុងលិខិតដែលខ្ញុំសរសេរទៅសម្ដេចជាស៊ីមនេះខ្ញុំបញ្ជាក់ថាសូមឲ្យមានតំណាងខាងគណៈបកប្រជាជនដែលមានសិទ្ធិសម្រាប់ដែលបរាជ័យពីលើកមុននោះដោយសារអ្នកតំណាងនោះអត់មានសិទ្ធិសម្រេចគាត់ទៅមកគាត់សូត្រច្បាប់ទៅគាត់អានទៅថាឥឡូវធ្វើអីទៀតអត់ទេមើលមុខគ្នាតែប្រចាំទៅសួរយោបល់ថ្នាក់លើយើងចប់បានកាយប្រជុំអញ្ចឹងប្រជុំនិយាយឲ្យបានការសម្រេចភ្លាមទៅយើងចង់បានអញ្ចឹងឆ្លើយតបទៅនឹងការលើកឡើងរបស់លោកសំរងស៊ីនេះប្រធានគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី29សីហានេះបានចេញសេចក្តីថ្លែងការណ៍ចំនួន2ដាច់ដោយឡែកពីគ្នាភ្លាមដោយបញ្ចេញចំហចង់រកដំណោះស្រាយតាមការជួបចរចាជាមួយគណៈបកសង្គ្រោះជាតិបន្តក្នុងលិខិតរបស់លោកជាស៊ីមជាប្រធានគណៈបកបានផ្ញើជូនលោកសំរងស៊ីនៅថ្ងៃទី29សីហាបានសរសេរថាគណៈបកប្រជាជនកម្ពុជានៅតែមានសុចន្ទៈដ៏ពិតប្រាកដដើម្បីបន្តការចរចាដោះស្រាយបញ្ហានានាដែលនៅសេសសល់ដោយឈលលើលទ្ធផលនៃការបោះឆ្នោតនិងស្មារតីផ្សះផ្សាប
បង្រួបបង្រួមជាតិដែលជាផ្លូវដ៏ល្អបំផុតដើម្បីធានានូវភាពសុខសាន្តរបស់ប្រជាពលរដ្ឋដោយឡែកលិខិតមួយច្បាប់ទៀតដែលចេញដោយគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី29សីហាដដែលមានខ្លឹមសារស្រដៀងគ្នាថាទោះបីជាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានជួបគ្នាកាលពីថ្ងៃទី9និងថ្ងៃទី20សីហាឆ្នាំ2013មិនទាន់ត្រូវរើគ្នាទាំងស្រុងក្តីតែគណៈបកប្រជាជនកម្ពុជានៅតែត្រៀមខ្លួនជានិច្ចបន្តការចរចាដើម្បីដោះស្រាយបញ្ហាសេសសល់ដោយផ្អែកលើលទ្ធផលបោះឆ្នោតនិងចូលលើស្មារតីបង្រួបបង្រួមជាតិការបន្ទន់អរិយាប័ត្ររបស់គណៈបកទាំងពីរត្រូវបានអង្គការសង្គមស៊ីវិលនិងក្រុមនៃវិភាគបានស្វាគមន៍ចំពោះស្មារតីបង្រួបបង្រួមជាតិរបស់គណៈបកជាប់ឆ្នោតទាំងពីរពីព្រោះថាការឆ្លោះគ្នារបស់អ្នកនយោបាយខ្មែរមិនមានផលប្រយោជន៍សម្រាប់ជាតិនោះទេអ្នកវិភាគសង្កត់ធ្ងន់ថាកម្ពុជាបានបន្សល់ទុកនៅប្រវត្តិសាស្ត្រអាក្រក់ជាច្រើនដោយសារតែដំណោះរបស់អ្នកនយោបាយនេះអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគអាយក្រិចលោកបណ្ឌិតសុកទូចមានប្រសាសន៍ថាកម្ពុជាបានបន្សល់នៅប្រវត្តិសាស្ត្រអាក្រក់ចំនួន4បន្ទាប់ពីប្រទេសនេះមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី$23ឆ្នាំ1991ដែលធ្វើឲ្យកម្ពុជាមានការបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យជាលើកដំបូងក្នុងឆ្នាំ1993ប៉ុន្តែក្រោយពីការបោះឆ្នោតអ្នកនយោបាយតែងតែប្រើកម្លាំងរៀងៗខ្លួនដើម្បីដោះស្រាយបញ្ហាទី1នៅឆ្នាំ1993អ្នកចាញ់មិនព្រមចាញ់បង្កើតតំបន់អបគមគឺបង្កើតកម្លាំងដើម្បីដោះស្រាយបញ្ហានយោបាយក្រោយមកទៀតនៅឆ្នាំ1997នៅពេលដែលតុល្យភាពនយោបាយមានកម្លាំងស្មើគ្នាអ្នកនយោបាយអត់ដោះស្រាយទេបង្កើនទ័ពរៀងៗខ្លួនហើយផ្ទុះអាវុធថ្ងៃទី5ទី6ឆ្នាំ1997ហើយក្រោយបោះឆ្នោតនៅឆ្នាំ1998ជាប់គាំងក៏ប្រើប្រាស់កម្លាំងបាតកម្មកម្លាំងធ្វើជាដំណោះស្រាយក្រោយមកទៀតនៅឆ្នាំ2003ពេលដែលជាប់គាំងនយោបាយយើងថាអ្នកនយោបាយមានភាពចាស់ទុំក៏ថាបានថារដ្ឋប្រហារធម្មនុញ្ញក៏ថាបានពីព្រោះសភាចាំផ្ទះគ្មានសភាណាមួយអាចអនុម័តច្បាប់ស្ដីអំពីបោះឆ្នោតកញ្ចប់បានទេដរាបណាសភានឹងខ្លាយទៅជាសភាដែលស្របច្បាប់សិនចំណុចទី4មកដល់ឆ្នាំ2013នេះយើងឃើញថាភាពចាស់ទុំរបស់អ្នកនយោបាយក៏គ្មានភាពដោះស្រាយតាមសន្តិវិធីគ្មានឃើញតែប្រើប្រាស់កម្លាំងលោកមនិតសុកទូចបានលើកហេតុផលថាដោយសារតែអ្នកនយោបាយជំនះរៀងៗខ្លួននេះហើយដែលធ្វើឲ្យកម្ពុជាមិនមានការឯកភាពជាតិហើយធ្វើឲ្យកម្ពុជាជាមហានគរដ៏ធំនោះក្លាយជាប្រទេសដែលមានផ្ទៃដីរួមតូចឲ្យតែអ្នកវិទ្យាសាស្ត្រឬក៏អ្នកសង្គមស៊ីវិលដែលគេគ្មានផលប្រយោជន៍នៅក្នុងបករបស់ខ្លួនឲ្យគេបញ្ចេញយោបល់ហើយអ្នកនយោបាយជ្រើសរើសយកទៅថាផ្លូវណាដែលល្អពីព្រោះប្រទេសជាតិមិនមែនរបស់អ្នកឯងមួយក្រុមទេគឺរបស់ជាតិខ្មែរទាំងអស់គ្នាផលប្រយោជន៍យើងទាំងអស់គ្នាដើម្បីដោះស្រាយផលប្រយោជន៍ជូនប្រជាជនយើងគិតមើលយើងមហាចក្រអាណាចក្រខ្មែរឥឡូវដល់ប៉ុណ្ណានៅសល់ប៉ុនមេដៃទេដោយសារអីដោយសារតែឈ្លោះគ្នាហ្នឹងឯងប្រវត្តិសាស្ត្រសូមឲ្យពិនិត្យឡើងវិញបន្ថែមពីលើនេះទៀតអ្នកស្រាវជ្រាវផ្នែកអភិវឌ្ឍសង្គមលោកកែមលីបានពន្យល់ថាមូលហេតុតែមួយគត់ដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិចង់ធ្វើបាតកម្មនោះដោយសារតែភាពមិនប្រក្រតីនៃការបោះឆ្នោតលោកកែមលីបញ្ជាក់ថាបើសិនជារដ្ឋាភិបាលចង់ឲ្យមានភាពយុត្តិធម៌លើលទ្ធផលបោះឆ្នោតនេះគណៈបកប្រជាជនកម្ពុជាត្រូវតែឲ្យអ្នកជំនាញមកចូលរួមក្នុងការស្វែងរកយុត្តិធម៌លទ្ធផលបោះឆ្នោតនេះប៉ុន្តែដើម្បីឲ្យដឹងថានឹងពិតប្រាកដមិនចាំបាច់ក្រុមឬមួយគណៈកម្មការឯករាជ្យទេយកតែក្រុមអ្នកសិក្សាស្រាវជ្រាវឧទាហរណ៍ថាដូចនៅនាយកដ្ឋានស្ថិតិរបស់ស៊ូផែនការនៅ CDRI នៅ Indochina ក្រុមដែលគេធ្វើការសិក្សាស្រាវជ្រាវនេះគេយកចំនួនសំណាក់បានន័យថាជា sample based survey ក្នុងចំណោម 19,900 ការិយាល័យហ្នឹងគេយក sample ហ្នឹងប្រហែលជា 1000 ជាងធ្វើតែមួយអាទិត្យទេយកមកវិភាគមើលកម្រិតលំអៀងហ្នឹងថាតើវាប៉ុន្មាន marginal error ក្នុងការរាប់ហ្នឹងវាប៉ុណ្ណាកាលណាគេយកចំនួនសំណាក់ហ្នឹងបានមកអាចថាវិភាគនៅក្នុងកម្មវិធី computer ខ្លះទៅ SPSS Stata អីទៅគេយកអាលទ្ធផលហ្នឹងគេយកទៅធ្វើ size estimation ទៀតបើងាកទៅក្នុងចំណោម 19,900 ហ្នឹងវាលំអៀងប៉ុណ្ណាទោះបីជាណាក៏ដោយគម្រោងធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិនឹងអាចប្រែប្រួលឬលុបចោលនៅនីតិចុងក្រោយវិញក៏ថាបានប្រសិនបើគណៈបកទាំងពីរមានឆន្ទៈពិតប្រាកដក្នុងការជួបប្រជុំចរចាបន្តដើម្បីដោះស្រាយនៅភាពមិនប្រក្រតីនៃលទ្ធផលបោះឆ្នោតនោះក្រុមនៃវិភាគបានពន្យល់ថាគណៈបកជាប់ឆ្នោតទាំងពីរត្រូវតែរកវិធីដោះស្រាយបញ្ហានេះដោយសន្តិវិធីនិងអាចទទួលយកបានទាំងអស់គ្នាដើម្បីផលប្រយោជន៍ជាតិជាធំខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញលោកអ្នកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត
បានប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នកាលពីថ្ងៃទី12ខែសីហាបង្ហាញថាគណៈបកនយោបាយចំនួន6នៅក្នុងចំណោមគណៈបកនយោបាយចំនួន8ដែលចូលរួមប្រកួតប្រជែងមិនទទួលបានអាសនៈនៅក្នុងសភាអាណត្តិទី5ឡើយសង្គមស៊ីវិលរកឃើញថាការបោះឆ្នោតលើកនេះមានភាពមិនប្រក្រតីជាច្រើនដោយជាពលរដ្ឋបាត់ឈ្មោះចេញពីបញ្ជីឈ្មោះបោះឆ្នោតឈ្មោះស្ទួននិងជាពិសេសការលួចបន្លំស្លឹកឆ្នោតដែលបានបញ្ជាក់ក្នុងការបើកកញ្ចប់សុវត្ថិភាពកទាំង13កញ្ចប់នៅខេត្តប្រជាជាដើមភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតដោយមិនមានការដោះស្រាយត្រឹមត្រូវនាំឲ្យគណៈបកប្រឆាំងគ្រោងធ្វើមហាបាតកម្មនៅថ្ងៃទី7ខែកញ្ញាខាងមុខការប្រកាសធ្វើមហាបាតកម្មនេះបានបង្កឲ្យប្រជាពលរដ្ឋមួយចំនួនមានការភ័យខ្លាចទៀតផងតែគណៈបកនយោបាយដែលមិនជាប់ឆ្នោតទាំង6មានយោបល់បែបណាចំពោះភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតនេះតើគណៈបកទាំង6គាំទ្រលទ្ធផលបោះឆ្នោតដែរឬទេបាទនៅយប់ថ្ងៃសុក្រទី30ខែសីហាវត្ថុអាស៊ីសេរីនឹងមានកិច្ចពិភាក្សាពិសេសមួយជុំវិញប្រធានបទស្ថានភាពនយោបាយកម្ពុជាក្រោយការបោះឆ្នោតដោយមានខ្ញុំបាទបានវិចារជាអ្នកសម្របសម្រួលលោកអ្នកនាងអាចចូលរួមផ្ដល់យោបល់សួរវាគ្មិនកិត្តិយសរបស់នាទីយើងតាមរយៈការផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននិងក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល ask@rfa.org ក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកអ្នកក៏អាចទស្សនាជាវីដេអូតាមរយៈអ៊ីនធឺណិតបានដែរសូមលោកអ្នកនាងចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែររួចចុចទៅកាន់ពាក្យផ្សាយផ្ទាល់នីតិវេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលផ្សាយចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះយប់ម៉ោងនៅកម្ពុជាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកប្រសិនបើលោកអ្នកនាងមានកញ្ញាប្រសិនបើលោកអ្នកនាងកញ្ញាមានសំណួរយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមសរសេរមកកាន់យើងខ្ញុំដោយការក្នុងសំបុត្រដាក់ថាវិទ្យុអាស៊ីសេរីប្រអប់សំបុត្រប្រៃសណីលេខ816ក្រុងភ្នំពេញចំពោះលោកអ្នកដែលប្រើអ៊ីមែលសូមប្រើអាសយដ្ឋានខ្មែរ@rfa.org ឬមួយទូរស័ព្ទមកកាន់លេខ012 811 911សូមអរគុណនីតិស្ត្រីខ្មែរល្បុក្កតោជាក្បាច់គុនដ៏ចំណាស់របស់ខ្មែរដែលបានបន្សល់ទុកមកដល់បច្ចុប្បន្ននេះអ្នកហាត់ក្បាច់គុនបុរាណនេះភាគច្រើនគឺជាបុរសហើយកម្រឃើញមានស្ត្រីចូលរួមណាស់ប៉ុន្តែរហូតមកទល់ពេលនេះមានយុវតីកាន់តែច្រើនឡើងបានចាប់អារម្មណ៍ហាត់គុនល្បុក្កតោនេះការកើនឡើងនេះគឺដោយសារពលរដ្ឋខ្មែរកាន់តែយល់ដឹងអំពីអត្ថន័យពិតប្រាកដនៃគុនបុរាណខ្មែរពីដូនតាមួយនេះក្នុងនេតិស្ត្រីក្នុងសប្តាហ៍នេះអ្នកស្រីសុជីវីរាយការណ៍មានសេចក្តីរាយការណ៍អំពីការកើនឡើងចំនួនយុវតីក្នុងការហាត់រៀនក្បាច់ល្បុក្កតោនេះខុសប្លែកពីការប្រកួតជ្រើសរើសជើងឯកជាតិល្បុក្កតោកាលពី2ឆ្នាំមុននៅឆ្នាំ2013នេះយុវតីជាច្រើនអ្នកបានបង្ហាញមុខនៅលើឆាកប្រកួតប្រជែងពួកគេចូលរួមប្រកួតសម្ដែងគុនទាំងក្បាច់ដៃនិងគុនដំបង8ឆ្នាំយុវតីខៀវច័ន្ទដារតជានិស្សិតឆ្នាំទី2ផ្នែកមន្ទីរពិសោធន៍វិទ្យាសាស្ត្រនៃសាកលវិទ្យាល័យពុទ្ធិសាស្ត្របានថ្លែងថានាងទើបតែចូលហាត់គុនល្បុក្កតោនេះបានរយៈពេលជាង1ឆ្នាំនៅក្នុងក្លឹបល្បុក្កតោនៅមហាវិទ្យាល័យរបស់នាងយុវតីដដែលរំលឹកថានាងសម្រេចចិត្តចូលរៀនល្បុក្កតោគឺបន្ទាប់ពីមើលឃើញថាវាជាគុនខ្មែរដែលកូនខ្មែរអ្នកស្រឡាញ់ការហាត់គុនត្រូវងាកមកយកចិត្តទុកដាក់ស្រឡាញ់ក៏ពិតការដំបូងខ្ញុំហាត់តៃក្វាន់ដូប៉ុន្តែខ្ញុំគិតថាបើសិនជាជ្រុលជាហាត់ក្បាច់គុនដែរបើស្រឡាញ់អញ្ចឹងដែរចង់ការពារខ្លួនអញ្ចឹងដែរគួរតែថាលើកតម្កើងវប្បធម៌ខ្លួនឯងតួលេខពីសហព័ន្ធកីឡាល្បុក្កតោកម្ពុជាឲ្យដឹងថាការប្រកួតជ្រើសរើសជើងឯកជាតិល្បុក្កតោឆ្នាំ2013នេះមានបេក្ខជនសរុប115នាក់ក្នុងនោះមានស្រី25នាក់ចំណែកយុវតីវ័យ23ឆ្នាំ
ឆ្នាំកញ្ញាសំថារតមានប្រសាសន៍ថានាងបានចូលហាត់រៀនគុនល្បុក្កតោនេះតាំងពីឆ្នាំ2008គឺដោយចិត្តស្រឡាញ់និងចង់បង្ហាញពីសមត្ថភាពរបស់ក្មេងស្រីថាអាចចូលរួមគ្រប់សកម្មភាពសង្គមដូចក្មេងប្រុសដែរស្រីគេចេះដឹងច្រើនហើយគេអត់ទុំសោយដូចពីមុនហើយពីដើមឡើយក៏ស្រីជាអ្នកចម្បាំងដែរក្មេងស្រីដែលចូលហាត់គុនល្បុក្កតោភាគច្រើនបានអះអាងថាក្មេងស្រីជួបការលំបាកមួយចំនួនដែលបានរារាំងពួកគេមិនឲ្យឈានជើងចូលទៅក្នុងវិស័យនេះបានជាពិសេសគឺកត្តាសង្គមនិងគ្រួសារកញ្ញាសំថារតរំលឹកថាការចូលរួមរបស់នាងនៅក្នុងក្លឹបល្បុក្កតោធ្លាប់បានធ្វើឲ្យគ្រួសារអាក់អន់ចិត្តពេលខ្លះក៏បានស្ដីបន្ទោសប៉ុន្តែការរៀនគុនល្បុក្កតោបានធ្វើឲ្យនាងជំនះបានបញ្ហាទាំងនោះគ្រូគាត់លើកទឹកចិត្តឲ្យគាត់បញ្យល់យើងទៀតថាខ្លួនឯងហាត់អាហ្នឹងមានប្រយោជន៍ច្រើនណាស់មួយបានលើកវប្បធម៌ខ្មែរពីរបានការពារខ្លួនហើយបីគឺដើម្បីសុខភាពហើយសំខាន់ជាងគេគឺពួកខ្ញុំតស៊ូធ្វើដើម្បីឲ្យឈ្មោះបុក្កតោហ្នឹងវាមានឈ្មោះទៅមុខរហូតដល់សប្តាហ៍អញ្ចឹងហ៎បងអញ្ចឹងខ្ញុំសម្រេចថាហាត់រហូតហើយក៏ជួយចែកម្លែកក្មេងៗឲ្យគាត់បានស្បាច់នឹងបានចេះហើយបានចូលរួមប្រកួតទាំងអស់គ្នាចឹងណាល្បុក្កតោដែលបច្ចុប្បន្នត្រូវដាក់បញ្ចូលជាប្រភេទកីឡារបស់កម្ពុជាត្រូវអះអាងថាជាប្រភេទកីឡាដែលមិនត្រឹមតែហ្វឹកហាត់ឲ្យមានសុខភាពល្អផ្នែករាងកាយប៉ុណ្ណោះទេប៉ុន្តែបានជួយពង្រឹងផ្លូវចិត្តនិងសីលធម៌ល្អរបស់អ្នកហាត់គ្រូបង្ហាត់នៅក្លឹបល្បុក្កតោវិទ្យាស្ថានប្រតិបត្តិការកម្ពុជាលោកឆេងអ៊ូមានប្រសាសន៍ថាការផ្លាស់ប្តូរគំនិតរបស់ពលរដ្ឋនៅក្នុងសង្គមទៅលើល្បុក្កតោគឺជាផ្នែកមួយដែលជំរុញឲ្យអ្នកចូលរួមហាត់គុននេះបានកើនឡើងបើសិនជាករណីមួយទៀតការពារខ្លួនពេលគាត់ទៅណាអញ្ចឹងមានសត្រូវមានអីមកគាត់អាចការពារខ្លួនគាត់អាចគេចផុតពីសត្រូវបានការសម្ដែងពលឹងបុក្កតោឬមួយក៏ទ្វាមីគុណសម្ដែងដែលយើងប្រព័ន្ធប្រកួតសម្ដែងហ្នឹងអាហ្នឹងហើយគឺជាការផ្លាស់ប្តូររសជាតិរបស់ការអ្នកទស្សនាដើម្បីឲ្យគាត់មើលយើងត្រូវបង្ហាញឲ្យឃើញភាពទន់ភ្លន់អញ្ចឹងអ្វីដែលភាពទន់ភ្លន់ស្ត្រីមិនត្រូវប្រើកម្លាំងពេកហើយឲ្យគាត់ចេះប្រើកម្លាំងមិនចាំបាច់ដូចថាកីឡាហ្នឹងមិនចាំបាច់ប្រើកម្លាំងខ្លាំងទេស្ត្រីក៏អាចប្រើបានអាហ្នឹងគឺជាការជំរុញស្ត្រីមួយបើទោះបីជាមានសញ្ញានៃការកើនឡើងក៏ចំនួនស្ត្រីឬយុវតីក៏នៅតែតិចតួចដែរបើប្រៀបធៀបទៅនឹងចំនួនស្ត្រីឬយុវតីដែលចូលរួមហាត់កីឡាប្រភេទផ្សេងទៀតកញ្ញាសំថារតបានលើកឡើងដោយជឿជាក់ថាអាចនឹងមានក្មេងស្រីច្រើនទៀតចង់ហាត់កីឡាគុននេះដូចនាងដែរប៉ុន្តែអាចនឹងជួបឧបសគ្គខ្លះៗដោយសារតែបរិយាកាសរស់នៅជុំវិញខ្លួនកញ្ញាថារតអំពាវនាវដល់យុវតីដែលចូលចិត្តកីឡាគុនឲ្យចូលរួមហាត់ល្បុក្កតោត្បិតកីឡានេះមានគុណប្រយោជន៍ច្រើនហើយសំខាន់ជាងគេមកពីយើងមនុស្សស្រីយើងចូលហាត់លើកដៃលើកជើងអញ្ចឹងដូចវាអត់ស្រួលពីដំបូងប៉ុន្តែកីឡាគឺដើម្បីសុខភាពអានេះលើកដៃលើកជើងមិនក៏ដោយតែយើងមានធម៌ពលគឺយើងមានសុខភាពល្អហើយគ្រូបង្ហាត់នៅក្លឹបល្បុក្កតោនៃវិទ្យាស្ថានសហប្រតិបត្តិការកម្ពុជាលោកឆេងអ៊ូមានប្រសាសន៍បន្ថែមថាគ្រប់ក្លឹបល្បុក្កតោទាំងអស់បានបន្ធូរបន្ថយតម្លៃជាច្រើនទៅដល់សិស្សស្រីឬក៏មិនយកប្រាក់តែម្ដងមកដល់ពេលនេះក្លឹបកីឡាល្បុក្កតោក៏បានកើនចំនួនដែរក្នុងនោះបានបោះទីតាំងនៅក្នុងវិទ្យាស្ថានសិក្សានិងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនទាំងនៅរាជធានីភ្នំពេញនិងនៅខេត្តសៀមរាបអគ្គលេខាធិការសហព័ន្ធកីឡាល្បុក្កតោកម្ពុជាលោកហុកធានគីមមានប្រសាសន៍ថាកម្ពុជាមានគម្រោងជំរុញឲ្យឆាកអន្តរជាតិទទួលស្គាល់គុនល្បុក្កតោកម្ពុជានិងស្នើដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៃអង្គការ UNESCO លោកបន្តថាចំណុចស្នូលនៃកីឡានេះគឺការពង្រឹងសុខភាពផ្លូវកាយផ្លូវចិត្តបញ្ញាស្មារតីនិងការរក្សាអត្តសញ្ញាណជាតិខ្មែរល្បុក្កតោដើម្បីពលឺដើម្បីសច្ចធម៌ដើម្បីពណ៌សហើយដើម្បីសុខភាពរបស់ខ្លួនទាំងផ្លូវកាយទាំងផ្លូវហើយយើងមានបច្ចេកទេសបហាត់ការអប់រំទាំងផ្លូវកាយបច្ចេកទេសបហាត់ទាំងអប់រំទាំងផ្លូវចិត្តបច្ចេកទេសធ្វើម៉េចឲ្យចិត្តស្ងប់ពាក្យថាកីឡាមួយវាមានទស្សនវិជ្ជារបស់វាគឺសាមគ្គីភាពភាពត្រភាពភាពជាបងប្អូនស្រឡាញ់គ្នានិងសាមគ្គីភាពរួមគ្នានិងសន្តិភាពសម្រាប់អ្នកហាត់គុនល្បុក្កតោម្នាក់កញ្ញាសំថារតបានស្នើឡើងថាគួរពលរដ្ឋខ្មែរចាប់ផ្ដើមយកចិត្តទុកដាក់គាំទ្រកីឡានេះគឺសូមឲ្យយកចិត្តទុកដាក់ទាំងកម្លាំងនិងថវិកាបាទតាំងពីដើមបងប៉ុន្តែខ្ញុំអត់ដឹងមិនរាល់ការប្រកួតអញ្ចឹងទៅមានអ្នកជួយជ្រោមជ្រែងហើយនឹងក៏មិនសូវមានដែរបំណងអីដែលខ្ញុំតែងតែបងប្រាថ្នាចង់ឲ្យសំខាន់គឺអ្នកខេត្តគាត់ពិបាកក្នុងការចេញប្រវយធ្វើដំណើរអញ្ចឹងទៅអ្នកខ្លះគាត់អត់មានថវិកាគ្រប់គ្រាន់បាត់បង់មកក្រុមទៅអត់បានមកប្រកួតទៅអញ្ចឹងបើសិនអាចមានលទ្ធភាពស្រុកយើងនឹងចង់ឲ្យជួយឧបត្ថម្ភពួកគាត់ឲ្យតាំងពីការធ្វើដំណើរការស្នាក់នៅរបស់គាត់នៅភ្នំពេញហើយនឹងម្ហូបអាហារ
ការអះអាងរបស់សម្ព័ន្ធបុក្កតោកម្ពុជាបានឲ្យដឹងថាកីឡាគុនបុក្កតោបានបាត់ឈ្មោះមួយរយៈពេលដោយសារតែប្រទេសនេះឆ្លងកាត់សង្គ្រាមជាច្រើនទសវត្សរ៍ដែលបានបំផ្លាញធនធានមនុស្សនិងឯកសារពាក់ព័ន្ធយ៉ាងណាសហព័ន្ធបុក្កតោកម្ពុជាបានប្រឹងប្រែងចងក្រងកីឡាប្រភេទនេះឡើងវិញដោយផ្អែកទៅលើធនធានដែលនៅសេសសល់តិចតួចការពិនិត្យចម្លាក់តាមប្រាសាទបុរាណនានានិងទម្រង់សិល្បៈបុរាណខ្មែរមួយចំនួនដែលមានប្រើប្រាស់ក្បាច់គុនប្រភេទនេះនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានបញ្ចប់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនៅថ្ងៃប្រហ័សនេះបដិសេធថាលោកមិនជាប់ពាក់ព័ន្ធនឹងចលនាអំណាចពលរដ្ឋខ្មែរដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនោះទេតាក់ទងទៅនឹងគម្រោងមហាបាតកម្មវិញលោកបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិនឹងធ្វើមហាបាតកម្មអហិង្សាដើម្បីតវ៉ាឲ្យមានការដោះស្រាយភាពមិនប្រក្រតីនៃលទ្ធផលបោះឆ្នោតដោយតម្លាភាពមិនមែនដើម្បីផ្ដួលរំលំរដ្ឋាភិបាលនោះទេដំណឹងគម្រោងបាតកម្មនេះទោះជាខាងគណៈបក្សសង្គ្រោះជាតិថាអហិង្សាក៏ដោយក៏មានផលប៉ះពាល់ដល់ការប្រកបរបរចិញ្ចឹមជីវិតដែរម្ចាស់ហាងប្តូរប្រាក់មួយចំនួននៅថ្ងៃប្រហ័សបានឲ្យដឹងថាការទិញលក់ប្រាក់រៀលនិងប្រាក់ដុល្លារសហរដ្ឋអាមេរិកបានថយចុះ 30% នៅខែសីហាបើធៀបទៅនឹងខែកក្កដាកន្លងទៅអ្នកជំនាញសេដ្ឋកិច្ចបានពន្យល់ថាភាពស្ងប់ស្ងាត់អាចបណ្ដាលមកពីការបាត់បង់ទំនុកចិត្តឬមានការថយចុះប្រតិបត្តិការអាជីវកម្មនៅពេលដែលកម្ពុជាមានភាពមិនច្បាស់លាស់ខាងផ្នែកនយោបាយមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅខេត្តកណ្ដាលបានចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាគំរាមកំហែងនិងប្រើល្បិចបង្កចំនួនដើម្បីចាប់ខ្លួនសកម្មជននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិការចោទប្រកាន់នេះត្រូវបានមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបដិសេធហើយថាគណៈបកកាន់អំណាចមិនបានប្រើប្រាស់មន្ត្រីរបស់ខ្លួនក្នុងតំណែងទៅធ្វើបាបប្រជាពលរដ្ឋនិងអ្នកគាំទ្រគណៈបកណាមួយនោះទេមន្ត្រីគណៈបក្សសង្គ្រោះជាតិឲ្យដឹងថាស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញបដិសេធមិនទទួលយកលិខិតស្នើសុំបើកកញ្ចប់សុវត្ថិភាពកជាង200ការិយាល័យនៅមណ្ឌលខេត្តបាត់ដំបងពាក់ព័ន្ធទៅនឹងបញ្ហានេះអ្នកច្បាប់បានលើកឡើងថាក្រមប្រឹក្សាធម្មនុញ្ញមានសិទ្ធិសម្រេចគួរទទួលយកឬបដិសេធរាល់សំណើផ្សេងៗរបស់ស្ថាប័នណាមួយប៉ុន្តែត្រូវពិនិត្យឲ្យបានត្រឹមត្រូវជាមុនសិនសមាជិកអង្គការសង្គមស៊ីវិលព្រះសង្ឃនិងប្រជាពលរដ្ឋចាស់ក្មេងប្រុសស្រីជាង200នាក់បានចូលរួមក្នុងពិធីបួងសួងដើម្បីសូមឲ្យមានសន្តិភាពនិងយុត្តិធម៌ជាលើកទី3នៅរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំរាជធានីភ្នំពេញនៅថ្ងៃប្រហ័សនេះការជួបប្រារព្ធពិធីបុណ្យស្រន់តាមបែបពុទ្ធសាសនានេះស្របពេលដែលគណៈបក្សសង្គ្រោះជាតិប្រកាសថានឹងធ្វើបាតកម្មនៅថ្ងៃទី7ខែកញ្ញាជំរុញឲ្យបង្កើតគណៈកម្មាធិការឯករាជ្យមួយដើម្បីស៊ើបអង្កេតពីភាពមិនប្រក្រតីក្នុងពេលបោះឆ្នោតលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះលោកអ្នកនាងអាចបានស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងកញ្ញាក៏អាចស្ដាប់វិទ្យុអាស៊ីសេរីតាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅនេះវិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញឃ្លាំងមឿង FM 90.25 នៅបាត់ដំបងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះ
វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះនិងវិទ្យុសំឡេងអន្តរទេវី FM 90.25 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយសម្រាប់ពេលនេះខ្ញុំបាទតាំងសារ៉ាដានិងលោកជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា